สิวเพอฉบับเตียงซ้ายสปรมใบในอำนาจจีสนาได้ดอกอจ้าหนึ่งระใบระบายตูเตียงปีพบโลกระบอบโลกโรเบิร์ตกรินได้บานจำนายเป้สไรจิริวหนึ่งดอกสรองเจงปีเมเรียนประวัติศาสตร์เมดักนอมกัมปูลหนึ่งตุสนาวิตูชนามอระยะเป้เจียงใบปอนชนามสิเพอนี้มันแมนกรอนใต้จิกาอ่านคำซานุเตปนใต้วิจิเมกเตดอมุดสรุยได้เวกัดวิพิยังซีจุมเรือปีเจตศาสตร์ระบบมนุษย์ระเบิดกอลหนึ่งยุทธศาสตร์ในการดันดามหนึ่งรักษาอธิปลได้สกรรมเพียบแต่งนี้ตั้งแต่การเมียนล้างเนื้อกรุบตีกันไหลกรุบเปเวเลียจับตั้งปีกันไหลเฟื่อการโต้ตายขนงรวงครัวซาระโหดดอชานโยบายดอต้านตั้งบ่มพดเนื้อเลือปีพบโลกโกบ่มน้องเปิดประกอบหนึ่งซีจุมเรือในสิวเพอนี้คือดำใบช่วยบากพเนกในอ่านอ่อยเมื่อคืนอย่างฉบับปีละใบในอำนาจได้มนุษย์ตู้เตยกำปงเลงจีเรียงรอทั้งไงตู้ใบจีพวกเกสารพิบหรือมันสารพิบก็ได้เนื้อเปรได้เนยโยลฉบับปีกระกรอมในฉบับแต่งนี้เนยนึงมีสมรรถภาพกาเปียคล้วนปีกาเก่งประวังการรวมโลบ่มเพี้ยนหนึ่งกาบอกพระปีสำนักเนยโดเตยเลือกปีนี้เตอเตียดกาเจดังหนึ่งกระดากระดับฉบับแต่งนี้บานอย่างสตวดจุมเนียงเปรียบบ้านหนึ่งกาได้เนยมีอาวุธปัญญาดมุดสรุยหนึ่งเป๊ะอากรอกาเปียโดรังมอมสำหรับโยกหมกรูในขนมปีพบโลกได้ปูปิ้งตัวดอยกาประกุดประเจงกากบอสหนึ่งกาดันดำพอดประโยชน์นี้โดยเหมือนสมใจใดสมอ่านโดยกาพิจารณาหนึ่งเตี้ยนโยกประโยชน์ปีวิโดยพิบฉลาดไวบ่มพดฉบับตีมวยกลมทั่วคล้วนออยเล็กโลเชียงจะไว้นี้เนะเต๋อแต่ทั่วออยเนะได้มีอำนาจหรือดำไนเลยยึงมีอารมณ์ทาเก้ปูกายฉลาดหนึ่งมีสวัสดิภาพจินิกเนื้อเป้เนื้อใบเนะกรมพยายามบังไฮสมรรถภาพหรือพิบฉลาดไว้ระบบเนะคลังเป๊กระโหดเล็กโลเชียงปูเก้ออยซอโปรตุงเวอร์นี้หนึ่งทั่วออยปูเก้มีอารมณ์อักษรติศกภัยคล้ายบัดบองดำไนหนึ่งการกระไดจรนันเนื้อเป้ได้จะไว้นี้มีอารมณ์ทาเนะจิกากลมริมกำแหงปูเก้หนึ่งโรคกรุบมัดชูใบดำใบกำจัดเนะเจงตุยตัววิ่งโจปราปราสมรรถภาพระบบเนะดำใบช่วยเลือกมุกหมดปูเก้ทั่วออยปูเก้เมื่อเตอออกจ่าเชียงกาเปิดนู้เนะหนึ่งตัวบ้านกาชื่อตุกจัดหนึ่งกาความโตรปีปูเก้วิ่งชีมันขานฉบับตีปีกลมตุกจัดมันแพะคลังเปกเจปราปราสตรมดแพะจีเรื่อยๆงี้หนึ่งกบฏเยื้องบ่มพดโดยซาใต้สิกระไดจรนันและกำบังหนึ่งการรำเพิงตุกผู้หัวหายฐานเนะเตอแต่ยกยุลปุเกจินิกเปรทัวกาจมวยมดแพะเพียบสนัดสนาอาจบ่มพลังกากรุบินในกาเงียปนใต้สำหรับอติตะสตรได้ยืงบานปดอลกาออยวิงเกหนึ่งขัดคอมเปล่งปลายทัวกาหนึ่งบังฮันเพียบสมอตร้องเจียงมดแพะไงนะโปรเกมีนกำฮหนึ่งมีนเอาไว้จิตรันได้เตอเป็นเจ้าปรับยืงดำใบเลียงจุมเรอติตะกาลโดยเฉพาะกรมพิคลายขนมกาปราปราสตรแต่เตอมีนกาปรองประหยัดขบวนจีนในจมพวกมดแพะฉบับตีใบและบังเจตนาระบบเนะกรมอ้อยนนามันเนะดังปีโกดาวแผ่นกาหรือเจตนาเปิดประกอบระบบเนะอ้อยซอขนมการูเนื้อนังกาประกุดประเจงกาบัดบังนังกาบังการูเพียบคลายคล้ายทั่วอ้อยสตรดาวขบเผลอนังมันเมียนเอากาเรียบจอมแผ่นกาตุบตุลหรือเรียงเนะบานตอนเปเวลีนูเตเนะอานิเยปรับเกปีเรื่องเซ็งดำใบบงไว้จำนับอารมณ์หายงัดอนุวัตแผ่นกาเปิดระบบเนะเนื้อเป้ได้สตรดังปีเอาไว้ได้เนะกำปงทั่วเปิดประกอบเอาไว้คือหัวเป้ได้ปุกเกอาจเรียงบานแต่หายฉบับตีบุญนิเยเอาติดจิงกาจำบัดมนุษย์ได้มีอำนาจหนึ่งอธิปไตยแต่นิเยติดตัวผลใต้เปียสมเด็จระบบเกบังกอบหนึ่งอัธนัยเชื่อเจอหนึ่งทั่วเอาเกกรุบเก่าคลายการหน้าเนะนิเยกันแต่จรานเนะกันแต่งีหนึ่งนิเยเขาบังห้างปีจำนวนซ้อยหนึ่งบัดบ้องเพียบอัดกำบังได้จีระบังกาเปียขลุ่นการนิเยจรานทั่วเอาเนะเมื่อเตอหักโดยจีมนุษย์ธรรมดาได้ขมิ้นอำนาจโดยเฉพาะเตอเรียนตุกหมดชลายตอบอ่อยคล้ายหนึ่งตุกอ่อยเนะโดตีจีเนะนิเยจรานวิ่งดำใบเนะอาจองเกตเมื่อปีจัดกำเนิดระบบปุเกฉบับตีปรำกาเปียเกชมัวระบบเนะเอาโดยกาเปียชีวิตเกชมัวคือจีมูลฐานครึดอสำคัญหนึ่งเรื่องม้อมบ่มพดในอำนาจเกชมัวละอ้ออาจจุยเนะเอายกชนะกู้ประกุดดอกไส้ปัญหาหนึ่งแตะตีเอากาละอ้อบ้านโดยมันบัดบรรเจงกำลังประยุทธ์ตัวแต่สอโดยเฉพาะเนะเตอแต่กาเปียเกชมัวระบบเนะปีกาวีประหาหนึ่งเปียจะจามารามกรุบตุ่มรงหอยเตอขัดคอมกอสางวีเอากันแต่เล็กโถต้นต้นหนึ่งนี่ประสันใบจองกำจัดสตรวิธีดังงี้สรัวบ่มพดคือการตุ่มลีจนหลอกประหางดำใบบอมพลางเกชมัวระบบปุเกฉบับตีประมวยทั่วอ้อยเกจับอารมณ์กรุบดำไหลเนื้อขนมสังคมได้โปเป็นโดยการประกวดประเจงการได้เนะขมิ้นนาสควอลคือชีปราเจดอทมบ่มพดกลมบรรดาไอ้ครูนไอ้ลีลอมกับบัดขนมจำน้องมนุษย์ตูเตอร์ระโหดดอลเกมือรำลงเตอทั่วไอ้ครูนไอ้ลิกโถเตะตีหนึ่งบังการเพียบอาจกำบังได้ทั่วไอ้มนุษย์มณีจ้องตามด้านเนะจินิกจูนก้าสมใบแต่การเตะตีจำนับอารมณ์ขนมเพลจำรงจำระหรือเรื่องอักระก่อนเนื้อใต้ประสาจิงการรุนเนื้อโดยขมิ้นนามันเนะสกอชมัวระบบเนะซอลอยฉบับตีปรำปี
ប្រើអ្នកដទៃឲ្យធ្វើការជំនួសតែត្រូវយកកិត្តិយសខ្លួនឯងពេលវេលានិងកម្លាំងរបស់អ្នកមានកំណត់ដូច្នេះត្រូវចេះសន្សំវាទុកសម្រាប់កិច្ចការធំចូលប្រើប្រាស់ចំណេះដឹងកម្លាំងពលកម្មនិងការខិតខំប្រឹងប្រែងរបស់អ្នកដទៃដើម្បីសម្រេចការងារឲ្យអ្នកប៉ុន្តែនៅទីបញ្ចប់អ្នកត្រូវតែជាអ្នកទាញយកស្នាដៃមុខមាត់និងកិត្តិយសទាំងនោះមកជារបស់ខ្លួនឯងទង្វើនេះនឹងធ្វើឲ្យអ្នកដទៃមើលមកអ្នកថាជាមនុស្សអស្ចារ្យមានសមត្ថភាពខ្ពស់និងអាចធ្វើការងារបានរហ័សហាក់ដូចជាមានវេទមន្តច្បាប់ទី8ធ្វើឲ្យអ្នកដទៃមករកអ្នកការបង្ខំឲ្យគេដើរមករកយើងគឺជាការក្តោបក្តាប់អំណាចនិងការគ្រប់គ្រងស្ថានភាពបានទាំងស្រុងពេលអ្នកជាអ្នកវិលុកមុនអ្នកតែងតែចំណាយកម្លាំងច្រើននិងងាយនឹងធ្វេសប្រហែសចូលប្រើនុយដ៏គួរឲ្យតាក់ទាញដើម្បីបញ្ឆោតឲ្យសត្រូវបោះបង់ផែនការដើមរបស់គេហើយតក់ក្រហល់ដើរចូលមកក្នុងអន្ទាក់ដែលអ្នកបានរៀបចំទុកនៅពេលដែលពួកគេមកដល់ទីតាំងរបស់អ្នកពួកគេនឹងហត់នឿយហើយពេលនោះអ្នកគឺជាអ្នកកាន់ព្រៀបនិងអាចកម្ចាត់គេបានយ៉ាងងាយច្បាប់ទី9យកឈ្នះតាមរយៈសកម្មភាពកុំយកឈ្នះតាមរយៈការប្រកែកគ្នាការជជែកយកឈ្នះចាញ់ដោយការប្រើពាក្យសម្ដីគ្រាន់តែជាការឈ្នះមួយពេលដណ្ដើមយកភាពត្រឹមត្រូវប៉ុណ្ណោះហើយវាតែងតែបន្សល់ទុកនៅគំនុំនិងការថ្នាំងថ្នាក់ចិត្តពីភាគីម្ខាងទៀតការឈ្នះដែលពិតប្រាកដនិងមានអំណាចបំផុតគឺការឈ្នះដោយមិនបាច់និយាយអ្វីច្រើនប៉ុន្តែបង្ហាញលទ្ធផលតាមរយៈសកម្មភាពជាក់ស្ដែងធ្វើឲ្យគេយល់ស្របតាមអ្នកដោយការបង្ហាញភស្តុតាងដែលមិនអាចប្រកែកបាននោះទើបជាការបញ្ចុះបញ្ចូលដ៏មានប្រសិទ្ធភាពបំផុតច្បាប់ទី10ជៀសវាងអ្នកដែលគ្មានក្តីសុខនិងអភ័ព្វអារម្មណ៍និងទម្លាប់អាចឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតដូចជាជំងឺរាតត្បាតមនុស្សដែលតែងតែជួបប្រទះភាពបរាជ័យទុក្ខសោកគិតអវិជ្ជមាននិងចូលចិត្តរអ៊ូរទាំតែងតែទាញអ្នកដែលនៅក្បែរឲ្យធ្លាក់ចុះទៅក្នុងរណ្ដៅនៃភាពអភ័ព្វជាមួយគេដែរអ្នកអាចនឹងគិតថាអ្នកកំពុងជួយសង្គ្រោះពួកគេប៉ុន្តែការពិតអ្នកកំពុងតែបំផ្លាញខ្លួនឯងដូច្នេះត្រូវកាត់ផ្តាច់ទំនាក់ទំនងពីមនុស្សប្រភេទនេះហើយចូលទៅគៀកកិតតែជាមួយអ្នកដែលមានក្តីសុខជោគជ័យនិងមានភាពវិជ្ជមានក្នុងជីវិតច្បាប់ទី11ធ្វើឲ្យមនុស្សពឹងផ្អែកលើអ្នកដើម្បីរក្សាអំណាចសុវត្ថិភាពនិងសេរីភាពរបស់អ្នកត្រូវតែធ្វើឲ្យអ្នកដទៃជាពិសេសចៅហ្វាយនាយត្រូវការនឹងពឹងផ្អែកលើជំនាញកម្របូករួមទាំងសមត្ថភាពពិសេសរបស់អ្នកជានិច្ចកាលណាអ្នកមានចំណុចដែលគេមិនអាចខ្វះបានឬពិបាករកអ្នកជំនួសនោះអ្នកនឹងមានឥទ្ធិពលអាចតថ្លៃរាល់លក្ខខណ្ឌដែលអ្នកចង់បានចំណុចសំខាន់គឺកុំបង្រៀនឬប្រាប់ពួកគេឲ្យចេះអស់ពីអ្វីដែលអ្នកចេះឲ្យសោះដើម្បីរក្សាភាពចាំបាច់របស់អ្នកជារៀងរហូតច្បាប់ទី12ប្រើភាពស្មោះត្រង់និងចិត្តទូលាយខ្លះៗដើម្បីដោះអាវុធជនរងគ្រោះការបង្ហាញទង្វើល្អភាពស្មោះត្រង់ឬការផ្ដល់អំណោយដោយចិត្តទូលាយតែមួយគ្រាអាចបិទបាំងនៅល្បិចកលនិងចេតនាអាក្រក់រាប់សិបមុខរបស់អ្នកបានយ៉ាងជិតឈឹងមនុស្សទូទៅងាយនឹងទម្លាក់ការប្រុងប្រយ័ត្ននៅពេលដែលពួកគេទទួលបានអំពើល្អឬភាពកក់ក្ដៅពីនរណាម្នាក់នៅពេលដែលអ្នករំសាយអាវុធការពារផ្លូវចិត្តរបស់ពួកគេបានតាមរយៈភាពស្មោះត្រង់คล้ายៗនេះហើយអ្នកអាចធ្វើសកម្មភាពអ្វីក៏បានទៅលើពួកគេដោយងាយស្រួលបំផុតច្បាប់ទី13ពេលសុំជំនួយចូលនិយាយពីផលប្រយោជន៍របស់ពួកគេប្រសិនបើអ្នកត្រូវការឲ្យនរណាម្នាក់ជួយកុំទៅរំលឹកពីការតបស្នងគុណបំណាច់ចាស់ៗដែលអ្នកធ្លាប់ធ្វើល្អដាក់គេកាលពីអតីតកាលឲ្យសោះព្រោះមនុស្សតែងតែចង់បំភ្លេចទម្ងន់នៃគុណស្រាអ្វីដែលអ្នកត្រូវធ្វើគឺបង្ហាញពួកគេឲ្យឃើញយ៉ាងច្បាស់អំពីអនាគតតើពួកគេនឹងទទួលបានផលចំណេញកិត្តិយសឬប្រយោជន៍អ្វីខ្លះប្រសិនបើពួកគេព្រមចូលរួមជួយអ្នកនៅពេលនេះមនុស្សនឹងធ្វើសកម្មភាពយ៉ាងសកម្មបំផុតនៅពេលដែលរឿងនោះមានប្រយោជន៍ផ្ទាល់សម្រាប់ខ្លួនគេច្បាប់ទី14ធ្វើជាមិត្តតែធ្វើការជាចារកម្មការស្គាល់និងយល់ពីដៃគូប្រកួតប្រជែងគឺជាកត្តាសំខាន់បំផុតត្រូវប្រើប្រាស់ពេលវេលាក្នុងការជួបជុំសង្គមដោយរាប់អានពួកគេធ្វើជាមិត្តភក្តិដ៏ល្អសួរសំណួរដោយប្រយោលនិងសង្កេតមើលចំណុចខ្សោយចំណង់ចំណូលចិត្តរួមទាំងអាចកំបាំងរបស់ពួកគេដោយមិនឲ្យគេដឹងខ្លួនការប្រមូលព័ត៌មានតម្លៃទាំងនេះទុកនឹងផ្ដល់ឲ្យអ្នកនូវអំណាចយ៉ាងធំធេងសម្រាប់រៀបចំយុទ្ធសាស្ត្រវាយលុកនៅពេលដែលពេលវេលាដ៏ស័ក្តិសមមកដល់ច្បាប់ទី15កំចាត់សត្រូវឲ្យអស់ពីឫសគល់ប្រសិនបើអ្នកសម្រេចចិត្តថាត្រូវតទល់និងកំចាត់សត្រូវអ្នកត្រូវតែវិបំបាក់ពួកគេឲ្យខ្ទេចខ្ទីរហូតដល់មិនអាចក្រោកឈរបានទៀតកុំបន្សល់ទុកសេចក្តីអាណិតអាសូរឬទុកឱកាសឲ្យពួកគេអាចរស់រានមានជីវិតសូម្បីតែបន្តិចព្រោះភ្លើងដែលពន្លត់មិនទាន់អស់ថ្ងៃណាមួយវានឹងឆេះឡើងវិញហើយសត្រូវដែលនៅមានដង្ហើមនឹងរងចាំឱកាសដើម្បីត្រឡប់មកសងសឹកអ្នកវិញយ៉ាងចាស់ដៃជាមិនខានត្រូវផ្ដាច់ផ្ដិលទាំងផ្លូវកាយនិងផ្លូវចិត្តរបស់ពួកគេច្បាប់ទី16ប្រើអវត្តមានរបស់អ្នកដើម្បីបង្កើនការគោរពអ្វីដែលងាយរកឃើញពេកនិងមានវត្តមានរាល់ថ្ងៃពេកគឺមិនសូវមានតម្លៃនិងងាយនឹងធ្វើឲ្យគេធុញទ្រាន់កាលណាអ្នកបង្ហាញខ្លួនច្រើនពេកគេនឹងចាប់ផ្ដើមមើលរំលងតម្លៃរបស់អ្នកការចេះលាក់ខ្លួនបាត់មុខខ្លះពីសង្គមឬពីក្រុមការងារ
នឹងបង្កើតភាពទទេដែលធ្វើឲ្យគេនឹកសរសើរជជែកវែកញែកពីអ្នកនឹងឲ្យតម្លៃវត្តមានរបស់អ្នកកាន់តែខ្លាំងនៅពេលអ្នកត្រឡប់មកបង្ហាញខ្លួនម្ដងទៀតភាពកម្របង្កើតនៅតម្លៃដ៏ខ្ពង់ខ្ពស់ច្បាប់ទី17ធ្វើឲ្យគេទាយមិនដឹងពីសកម្មភាពរបស់អ្នកមនុស្សតែងតែមានទម្លាប់ធ្វើអ្វីដដែលដែលធ្វើឲ្យអ្នកដទៃងាយស្រួលក្នុងការទាយដឹងនិងរៀបចំអន្ទាក់ចាំចាប់ដើម្បីការពារខ្លួននិងពង្រីកអំណាចអ្នកកុំធ្វើអ្វីតាមទម្លាប់ឲ្យសោះត្រូវបង្កើតភាពលំបាកក្នុងការទាយទុកមុនដោយបដូរយុទ្ធសាស្ត្រនិងសកម្មភាពរបស់អ្នកជានិច្ចទោះបីជួនកាលវាហាក់ដូចជាគ្មានហេតុផលច្បាស់លាស់ក៏ដោយភាពមិនអាចទាយដឹងនេះនឹងធ្វើឲ្យអ្នកដទៃមានភាពភ័យខ្លាចវង្វេងវង្វាន់និងប្រុងប្រយ័ត្នចំពោះអ្នកគ្រប់ពេលវេលាច្បាប់ទី18កុំសាងសង់បន្ទាយការពារខ្លួនការនៅឯកោគឺជាគ្រោះថ្នាក់នៅពេលប្រឈមមុខនឹងគ្រោះថ្នាក់មនុស្សតែងតែចង់លាក់ខ្លួនឯងបំបែកចេញពីសង្គមនិងកសាងរបាំងការពារប៉ុន្តែការធ្វើបែបនេះមិនបានជួយការពារអ្នកឲ្យមានសុវត្ថិភាពទេវាថែមទាំងធ្វើឲ្យអ្នកបាត់បង់ប្រភពព័ត៌មានសំខាន់ខ្លាយជាគោលដៅងាយស្រួលនិងកាត់ផ្តាច់ខ្លួនពីជំនួយផ្សេងអំណាចពិតប្រាកដគឺការដើរចូលទៅក្នុងចំណោមហ្វូងមនុស្សបង្កើតបណ្ដាញតាក់ទងនិងប្រើប្រាស់សង្គមធ្វើជាខែលការពារខ្លួនវិញទើបជារឿងត្រឹមត្រូវច្បាប់ទី19ត្រូវស្គាល់មនុស្សដែលអ្នកកំពុងតាក់ទងកុំប៉ះពាល់មនុស្សខុសមនុស្សនៅលើโลกមានច្រើនប្រភេទផ្សេងគ្នាហើយអ្នកមិនអាចប្រើវិធីសាស្ត្រតែមួយទៅដោះស្រាយជាមួយមនុស្សគ្រប់គ្នាបានឡើយមនុស្សខ្លះជាសត្វខ្លាលាក់ក្រចកមានចរិតសងសឹកខ្លាំងនិងមានភាពអត់ធ្មត់ខ្ពស់បើអ្នកប៉ះពាល់លេងសើចឬធ្វើឲ្យគេខឹងដោយមិនបានមើលមុខគេនឹងចងគំនុំតាមបំផ្លាញអ្នកអស់មួយជីវិតដូច្នេះមុននឹងសម្រេចចិត្តវាយប្រហារឬរាប់អាននរណាម្នាក់ត្រូវចេះមើលមនុស្សឲ្យច្បាស់សិនកុំប្រមាថមនុស្សខុសឲ្យសោះច្បាប់ទី20កុំសន្យាឬចងខ្លួនជាមួយនរណាម្នាក់កុំប្រញាប់ប្រញាល់ចូលបកសម្ព័ន្ធផ្ដាច់មុខជាមួយភាគីណាមួយឬសន្យាប្រគល់ភក្តីភាពឲ្យនរណាម្នាក់ឲ្យសោះព្រោះវាធ្វើឲ្យអ្នកបាត់បង់សេរីភាពនិងក្លាយជាកូនអុករបស់គេអ្នកត្រូវរក្សាឯករាជ្យភាពរបស់អ្នកជានិច្ចធ្វើជាមនុស្សកណ្ដាលដែលគ្រប់គ្នាចង់ទាញយកជាគ្នាការធ្វើបែបនេះធ្វើឲ្យភាគីទាំងសងខាងប្រជែងគ្នាដើម្បីយកចិត្តអ្នកពេលនោះអ្នកនឹងក្លាយជាអ្នកមានប្រៀបមានឥទ្ធិពលបំផុតនិងមិនរងសម្ពាធពីភាគីណាមួយឡើយច្បាប់ទី21ធ្វើពុតជាល្ងងដើម្បីចាប់មនុស្សល្ងងគ្មាននរណាម្នាក់ចូលចិត្តអារម្មណ៍ថាគេល្ងងជាងអ្នកដទៃនោះទេដើម្បីទម្លាក់ការប្រុងប្រយ័ត្នរបស់សត្រូវអ្នកត្រូវធ្វើឲ្យគោលដៅរបស់អ្នកមានអារម្មណ៍ថាគេឆ្លាតពូកែនិងអស្ចារ្យជាងអ្នកដោយការយល់ស្របនិងមិនសូវតវ៉ាច្រើននៅពេលដែលគេមានមោទនភាពលើខ្លួនឯងហួសហេតុគេនឹងមើលស្រាលអ្នកហើយលែងមានការប្រុងប្រយ័ត្នចំពោះល្បិចកលនិងផែនការស៊ីជម្រៅដែលអ្នកកំពុងរៀបចំដើម្បីវាយប្រហារពួកគេច្បាប់ទី22ប្រើក្បួនចុះចាញ់នៅពេលដែលអ្នកដឹងច្បាស់ថាខ្លួនឯងកំពុងស្ថិតក្នុងស្ថានភាពទន់ខ្សោយមិនអាចតទល់ដោយកម្លាំងបាយបានសូមកុំបន្តវាយប្រយុទ្ធដើម្បីតែរក្សាកិត្តិយសឲ្យសោះព្រោះវាមានតែនាំឲ្យអ្នកវិនាសត្រូវចេះចុះចាញ់ជាបណ្ដោះអាសន្នសិនដើម្បីរងាប់កំហឹងសត្រូវទិញពេលវេលាសន្សំកម្លាំងនិងរងចាំឱកាសល្អបំផុតដើម្បីវាយបកសងសឹកនៅពេលក្រោយដោយស្ងាត់ការចុះចាញ់គឺជាយុទ្ធសាស្ត្រពន្យាពេលដ៏ឆ្លាតវៃបំផុតមិនមែនជាភាពកំសាកឡើយច្បាប់ទី23ប្រមូលផ្ដុំកម្លាំងរបស់អ្នកថាមពលពេលវេលានិងធនធានរបស់អ្នកមានកម្រិតដូច្នេះកុំបំបែកកម្លាំងទៅធ្វើរឿងតូចតាចរាយប៉ាយច្រើនកន្លែងក្នុងពេលតែមួយការវាយលុកឬផ្ដោតការយកចិត្តទុកដាក់តែទៅលើចំណុចខ្សោយតែមួយកន្លែងដែលមានសក្តានុពលនិងផ្ដល់ទិន្នផលខ្ពស់បំផុតនឹងនាំមកនូវលទ្ធផលល្អនិងមានប្រសិទ្ធភាពជាងការធ្វើអ្វីពាក់កណ្ដាលទីរកឲ្យឃើញប្រភពនៃអំណាចតែមួយហើយផ្ដោតការខិតខំទាំងអស់ទៅលើវារហូតដល់ជោគជ័យច្បាប់ទី24ធ្វើជាមន្ត្រីរាជវាំងដ៏ល្អឥតខ្ចោះសង្គមមនុស្សក៏ប្រៀបដូចជារាជវាំងដែលពោពេញដោយល្បែងអំណាចអ្នកត្រូវតែចេះលេងល្បែងនេះដោយភាពឆ្លៀសវៃត្រូវចេះសិល្បៈនៃការបញ្ចោឲ្យត្រូវរឿងចេះឲ្យលំទោនដោយមិនបាត់បង់សេចក្តីថ្លៃថ្នូរនិងដោះស្រាយបញ្ហាជាមួយថ្នាក់លើដោយមិនបង្ហាញភាពគុំគួនឬកោងកាចឲ្យគេឃើញការធ្វើជាមនុស្សគួរសមតែមានបង្កប់ភាពវៃឆ្លាតផ្នែកនយោបាយខាងក្នុងនឹងធ្វើឲ្យអ្នកអាចឡើងតំណែងនិងរស់រានមានជីវិតក្នុងមជ្ឈដ្ឋានការងារបានយ៉ាងយូរអង្វែងច្បាប់ទី25បង្កើតខ្លួនឯងឡើងវិញកុំបណ្ដោយឲ្យសង្គមគ្រួសារឬអ្នកដទៃជាអ្នកកំណត់អត្តសញ្ញាណតួនាទីនិងវាសនារបស់អ្នកបើទម្រង់ដែលគេផ្ដល់ឲ្យមិនល្អអ្នកត្រូវតែជាអ្នកសាងសង់រូបភាពតួអង្គនិងស្ទីលផ្ទាល់ខ្លួនឡើងវិញដែលមើលទៅមានភាពទាក់ទាញលេចធ្លោនិងមានឥទ្ធិពលបំផុតសម្រាប់ខ្លួនឯងចូលធ្វើខ្លួនឲ្យដូចជាតួឯកក្នុងខ្សែភាពយន្តជីវិតរបស់អ្នកដែលគ្រប់គ្នាត្រូវតែគោរពនិងតាមដានរាល់សកម្មភាពដែលអ្នកបានបង្កើតឡើងច្បាប់ទី26រក្សាដៃរបស់អ្នកឲ្យស្អាតក្នុងនាមជាអ្នកមានអំណាចអ្នកមិនត្រូវចេញមុខធ្វើរឿងអាក្រក់ឬបង្កកំហុសដោយផ្ទាល់ដៃខ្លួនឯងនោះទេព្រោះវានឹងបំផ្លាញកេរ្តិ៍ឈ្មោះរបស់អ្នក
អ្នកត្រូវចេះប្រើប្រាស់អ្នកផ្សេងឲ្យធ្វើជាជនរងគ្រោះឬអ្នកទទួលកំហុសនឹងរងការស្ដីបន្ទោសជំនួសអ្នកជានិច្ចនៅពេលមានរឿងខុសឆ្គងកើតឡើងការយកអ្នកដទៃមកធ្វើជាអ្នកការពារជួយរក្សាភាពស្អាតស្អំសិលធម៌និងមុខមាត់ដ៏ល្អរបស់អ្នកជាសាធារណៈច្បាប់ទី27លេងជាមួយជំនឿមនុស្សដើម្បីបង្កើតក្រុមអ្នកគាំទ្រមនុស្សរាល់គ្នាតែងតែមានភាពទទេស្អាតនិងភាពអស់សង្ឃឹមនៅក្នុងចិត្តដែលធ្វើឲ្យពួកគេត្រូវការអ្វីមួយយ៉ាងខ្លាំងដើម្បីជឿជាក់ចូលផ្ដល់ក្តីសង្ឃឹមទស្សនវិស័យថ្មីនិងជំនឿដែលហួសពីការពិតបន្តិចបន្តួចដើម្បីទាក់ទាញចិត្តពួកគេប្រើប្រាស់ពាក្យសម្ដីពីរោះព្រោះនិងការសន្យាដ៏អស្ចារ្យដើម្បីធ្វើឲ្យពួកគេជឿជាក់និងដើរតាមអ្នកដោយងងឹតងងល់ប្រៀបដូចជាអ្នកសង្គ្រោះរបស់ពួកគេអញ្ចឹងដែរច្បាប់ទី28ធ្វើសកម្មភាពដោយភាពក្លាហានបើអ្នកមានការសង្ស័យភ័យខ្លាចឬមិនប្រកបចិត្តក្នុងការធ្វើអ្វីមួយសូមកុំធ្វើវាឲ្យសោះភាពរារែកនិងស្ទាក់ស្ទើរនឹងបង្ហាញពីភាពទន់ខ្សោយនិងទាញយកបរាជ័យមករកអ្នកដោយស្វ័យប្រវត្តិខណៈពេលដែលការចូលរួមធ្វើសកម្មភាពដោយភាពក្លាហានដាច់អហង្ការសូម្បីតែអ្នកមានកំហុសក៏ដោយក៏វាអាចបិទបាំងភាពមិនល្អឥតខ្ចោះនោះបានយ៉ាងជិតហើយធ្វើឲ្យអ្នកដទៃមានការកោតខ្លាចនិងគោរពចំពោះភាពម៉ឺងម៉ាត់របស់អ្នកច្បាប់ទី29រៀបចំផែនការរហូតដល់ទីបញ្ចប់កុំធ្វើការងារដោយគិតតែមួយជំហានម្ដងដោយគ្មានទិសដៅច្បាស់លាស់អ្នកត្រូវតែគិតគូរទស្សន៍ទាយទុកជាមុននៅគ្រប់ឧបសគ្គហានិភ័យការវាយបកនិងលទ្ធផលដែលអាចកើតមានជាយថាហេតុរហូតដល់គោលដៅចុងក្រោយបំផុតការមើលឃើញចុងបញ្ចប់នៃខ្សែរឿងជួយមិនឲ្យអ្នកមានការភ្ញាក់ផ្អើលកណ្ដាលទីមិនធ្លាក់ក្នុងអន្ទាក់សត្រូវនិងជួយឲ្យអ្នកដឹងច្បាស់ថាពេលណាត្រូវរុញទៅមុខបន្តនិងពេលណាត្រូវបញ្ឈប់ដើម្បីទាញយកជ័យជំនះច្បាប់ទី30ធ្វើឲ្យភាពជោគជ័យរបស់អ្នកមើលទៅដូចជាមិនបាច់ប្រឹងរាល់ការខិតខំប្រឹងប្រែងការស្រាវជ្រាវដ៏នឿយហត់ការវឹកហាត់ជាច្រើនម៉ោងនិងល្បិចកលទម្លាយឧបសគ្គរបស់អ្នកត្រូវតែរក្សាទុកជាអាថ៌កំបាំងបំផុតពេលបង្ហាញខ្លួនឬបង្ហាញស្នាដៃអ្នកត្រូវធ្វើឲ្យគេគិតថាអ្នកអាចធ្វើកិច្ចការធំទាំងនោះបានដោយងាយស្រួលបំផុតដោយសារតែអ្នកមានទេពកោសល្យនិងភាពឆ្លាតវៃពីធម្មជាតិភាពងាយស្រួលនេះធ្វើឲ្យអ្នកដទៃមានអារម្មណ៍កោតស្ញប់ស្ញែងនិងមិនហ៊ានប្រកួតប្រជែងជាមួយអ្នកឡើយច្បាប់ទី31គ្រប់គ្រងជម្រើសវិធីល្អបំផុតក្នុងការបញ្ឆោតមនុស្សគឺការផ្ដល់ឲ្យពួកគេនូវសិទ្ធិជ្រើសរើសដោយសេរីប៉ុន្តែអ្នកត្រូវប្រាកដថាជម្រើសទាំងអស់ដែលអ្នករៀបចំតម្រៀបឲ្យពួកគេនោះសុទ្ធតែត្រូវបានកំណត់ទុកជាមុនដើម្បីផ្ដល់ផលចំណេញមកឲ្យអ្នកជានិច្ចទោះបីជាគេរើសយកជម្រើសមួយណាក៏ដោយពេលមនុស្សមានអារម្មណ៍ថាគេជាអ្នកសម្រេចចិត្តគេនឹងលែងមានការប្រឆាំងប៉ុន្តែតាមពិតគេកំពុងតែដើរលើក្តារអុកដែលអ្នកជាអ្នករៀបចំច្បាប់ទី32លេងជាមួយក្តីស្រមៃរបស់មនុស្សការប្រាប់ការពិតជារឿយនាំមកនូវការឈឺចាប់ភាពសោកសៅនិងអារម្មណ៍ជូរចត់ដែលធ្វើឲ្យមនុស្សស្អប់អ្នកនិយាយការពិតមនុស្សភាគច្រើនចូលចិត្តរស់នៅក្នុងក្តីស្រមៃដ៏ស្រស់បំព្រងដូច្នេះត្រូវចេះនិយាយលួងលោមផ្ដល់ក្តីស្រមៃក្តីសង្ឃឹមនិងរឿងរ៉ាវរ៉ូមែនទិកដែលពួកគេចង់ស្ដាប់អ្នកដែលចេះបង្កើតក្តីស្រមៃឲ្យអ្នកដទៃនឹងក្លាយជាចំណុចកណ្ដាលនៃសេចក្តីស្រឡាញ់និងទទួលបានការគាំទ្រយ៉ាងលើសលប់ដោយងាយស្រួលច្បាប់ទី33ស្វែងរកចំណុចខ្សោយរបស់មនុស្សម្នាក់មនុស្សគ្រប់រូបនៅលើលោកទោះបីជាពួកគេមានភាពរឹងមាំសម្បូរទ្រព្យឬខ្លាំងពូកែប៉ុណ្ណាក៏ដោយក៏តែងតែមានចំណុចខ្សោយភាពភ័យខ្លាចចំណង់ចំណូលចិត្តការខ្វះខាតឬសេចក្តីប៉ងប្រាថ្នាលាក់កំបាំងណាមួយនៅក្នុងចិត្តជានិច្ចអ្នកត្រូវសង្កេតរកឲ្យឃើញនៅរន្ធប្រហោងនេះព្រោះនៅពេលដែលអ្នកដឹងពីចំណុចខ្សោយរបស់ពួកគេអ្នកនឹងមានសោសម្រាប់ចាក់បើកនិងបញ្ជាខ្សែជីវិតរបស់ពួកគេតាមដែលអ្នកចង់បានច្បាប់ទី34ធ្វើខ្លួនដូចស្ដេចដើម្បីឲ្យគេគោរពដូចស្ដេចរបៀបដែលអ្នកបង្ហាញខ្លួនស្លៀកពាក់ដើរអង្គុយនិងប្រាស្រ័យតាក់ទងគឺជាតម្រុយផ្លូវចិត្តប្រាប់អ្នកដទៃពីតម្លៃពិតប្រាកដរបស់អ្នកបើអ្នកដាក់ខ្លួនថោកទាបបង្ហាញភាពកំសាកឬមិនគោរពខ្លួនឯងគេនឹងជន់ឈ្លីអ្នកដោយមិនញញើតប៉ុន្តែប្រសិនបើអ្នកដើរតួនិងឲ្យតម្លៃខ្លួនឯងខ្ពស់ប្រៀបដូចជាស្ដេចមានទំនុកចិត្តពេញលេញនោះមនុស្សជុំវិញខ្លួននឹងចាប់ផ្ដើមយល់ស្របនិងផ្ដល់ការគោរពដល់អ្នកក្នុងកម្រិតដ៏ខ្ពង់ខ្ពស់ដូចគ្នាច្បាប់ទី35គ្រប់គ្រងសិល្បៈនៃពេលវេលាគឺជាអាវុធដ៏មុតស្រួចបើអ្នកចេះប្រើប្រាស់វាកុំបង្ហាញភាពប្រញាប់ប្រញាល់តក់ក្រហល់ឬភ័យស្លន់ស្លោឲ្យសោះព្រោះវាបង្ហាញថាអ្នកមិនអាចគ្រប់គ្រងខ្លួនឯងបានអ្នកត្រូវយល់ពីចង្វាក់នៃពេលវេលាទាំង3គឺពេលវេលាយូរអង្វែងដែលត្រូវសង្កេតដោយអត់ធ្មត់ពេលវេលាបង្ខំដែលត្រូវធ្វើឲ្យសត្រូវប្រញាប់ប្រញាល់ខុសទម្រង់និងពេលវេលាចុងក្រោយដែលត្រូវវាយលុកផ្ដាច់ព្រាត់ដោយល្បឿនភ្លេចបន្ទោដែលគ្មាននរណាទប់ទាន់ច្បាប់ទី36បើមិនអាចយកបានត្រូវមើលងាយវាការមិនខ្វល់គឺជាការសងសឹកដ៏ល្អបំផុតការដែលអ្នកបង្ហាញការខឹងសម្បារឬត្អូញត្អែពីអ្វីដែលអ្នកបាត់បង់ឬយកមិនបានមានន័យថាអ្នកកំពុងទទួលស្គាល់ឥទ្ធិពលនិងអំណាចរបស់រឿងនោះមកលើអ្នកផ្ទុយទៅវិញការធ្វើជាមិនខ្វល់ខ្វាយ
เมื่อรวมลงหนึ่งเมืองงี้จมปูเรื่องหรือมนุษย์นุเติบจีกากัดประดับอธิปโระบบปุเกหนึ่งจีกาดักต้นกรรมเพลย์จัดโดดทวนทั่วบ่มพดเนะมีอำนาจเลือไว้ได้เนะมันควอลฉบับตี30 ปีบังการตุสเนียเพียบโดอจามนุษย์งี้หนึ่งเตอร์บานโอติ้งโดยรูปเพียบหนึ่งตึตเพียบขังกล่าวการปราบปรารูปเพียบโดตรจ้าตรจงตึตเพียบปอสมบูรณ์การรีบจอมปฏิกาหนึ่งการปราบปรานิมิตสัญญาโดเตะติ้งอาจช่วยบดบังเจตนาปิดระบบเนะบ้านอย่างละโอเป็นมนุษย์กำปงตายงงดงงลหนึ่งจุจัดประดาวอารมณ์ตะลือเพียบอจาขังกล่าวได้เนะบ้านบังการหลังพวกเก๋หนึ่งพลิกพิจารณาปีเอาไว้ได้เนะกำปงลุยเฟื้อเนื้อปีกรอยฉากฉบับตี30 เกิดเอาไว้ได้เนะจ้องเกิดแต่เฟื่อคล้วนเอาโดยเนะโดตีการบังหันกำเนิดพลายเพราะช่างหนึ่งพนดกำเนิดสังคมหรือริกลประเพณีเนะโดตีคลังปีกมันแม้นจีการบังหันเพียบฉลาดไวเตแต่วิกรอนแต่เฟื่อเอาเกเกิดท้าเนะจีมนุษย์กระเอิดกระต้มจ้องเล็กโลให้พวกเก๋หนึ่งประดับกุ้งหนึ่งเฟื่อบาปเนะวิ่งโดยสงัดเนะเตรเจสมสรบคล้วนติดตามสถานภาพสังคมขังกลางเรศาภาพโจสมรองจีมวยมนุษย์ตูเตอขณะเปได้เนะเรศากำเนิดปิดหนึ่งจุ่มโฮดอเริงม้อมระบอบเนะในขนมจัดหนึ่งใจใจวิตรมตายจีมวยมัดสนัดสนาลปนอฉบับที่39โกตึกอ่อยล้อดำใบจับไตรกำหังหนึ่งอารมณ์ปุกกันโจรคือเจียสเตอร์ในภาพฉลาดไวเนะเตอร์รกเรื่องบัญชีกำหังนิยดดโรลหนึ่งเฟื่อเอาสเตอร์คังสมบ้ารโหดบัดบ้องการกรุบกรองอารมณ์ระบอบเกขณะเป้ได้ครูเนะตัวเนื้อเรศาภาพสงบสงัดหนึ่งสนามยืนยิ้มจีนิกเนื้อเป้ได้สเตอร์วงเว้วงวอนโดยซากำหังปุกเกหนึ่งเฟื่อสกรรมภาพโคชกงบังห้างจำหน่ายสอยหายเปนุคือจีเอากาเมียสำหรับเนะขนมกาวีประหาหนึ่งจับโยกพ่อประโยชน์ฉบับที่40เมืองงี้ระบบฟรีเนื้อขนมปีพบในอำนาจขมิ้นเอาไว้ได้บานมกโดยอัดกึศไลนูเตเอาไว้ได้เกปดอลเอาตัวเตแต่งแต่มิ้นและบังกอบเนื้อกระตับตะเกจจุ่มแปะกุลการเตรียมเตี้ยพอลประโยชน์ตลบมกวิ่งเนื้อไงกร้อยหรือระเบิดเบาปราการเฮียนจำนายลุยปิ้งถลายดำใบติ้งเอาไว้มวยจุยทัวเอาเนะรุ่ยพดปีจำนองติรณกรรมภายในสมาร์ดมันจุ่มแปะกุลนนะหนึ่งเรศาบ้านเนื้อเพียบถลายทโนก็โดยจีสไรเพียบปิงลิงขนมกาทัวสิกได้สำไรจัดตัวคลวนฉบับที่ใส่สมุยกรมพิเยี่ยมจุ่มนัวดำนายบุกกุลอจาโปรสันบาเนะเตอร์ลังสนองดำนายปีเนะได้จุกใจคลังหรือจีโกนระบบเนะมีอำนาจเนะแต่งแต่เตอร์เก็บเปรียบเทียบจินิกหายสมองระบบเนะมุนหนึ่งบัดบังเนะมันเตอร์ทัวตามกลงจ้าระบบปุเกเตโปรตัวเนะทัวบันล้อก็เกกิดท่าจิสนาได้ซอลปีมุนเนะเตอร์แต่เฮียนบบ้องตุ่มหลบจ้าปโดตื้อดาวนึ่งบังการสนาได้ทำไมตัวคล้วนไอบานล้อหนึ่งมีนสตีลพลายปีมุนตืบมนุษย์มเนียพร้อมตัวสควอลอัตสัญญาณปิดระบบเนะฉบับที่40 ปีวีเนะคงวิลนุฟงจิมหนึ่งใบขยายปัญหาสิ่งสมกสมัยกาบ้าเบาหนึ่งกรมเนะประชังจรานแต่การเจงปีเมกายเนะยุ่งยงหรือจนบังกอปัญหาใต้มาเนะปนกได้เนื้อปีเก้าฉากจีเชียงการดอสไรจมวยฟงมนุษย์ได้กรบตามการยุ่งยงเนะเตอร์โรคอ่อยเคยเนะได้มีอธิปลบัญชีเกบอมพดนุหายจัดวิธีนักการกำจัดเกเจงกัดประดับอธิปลหรือบันเด้งเกเจงเนื้อเป้ได้ขมิ้นเมดักน้อมกรมแต่งมูลหนึ่งไผ่สลอนสลาวบัดบ้องตื้อดาวหนึ่งโรลีใบบ้าโดยไอเองฉบับที่40 ใบเพื่อการเลือกแบบโดงหนึ่งกลมนึดระบบเนะโดตีการปรากำลังใบการบังคับบังคับหรืออำนาจประดับกาดำใบเอาเกตเฟือตามหนึ่งบังการเนื้อกำหังหนึ่งการร่งจำส่องซักเนื้อไงนามุ้ยเจียมันคันเนะดักน้อมโดยเฉลี่ยไว้เตยเจ้ลุงลมเตะติ้งตักจัดยูลปีดำเริกาเผลอจัดหนึ่งปลายบอลบรรโจอย่างตุนพลุนดำใบเอาเนะโดตีโปรมดาวตามบำราเนะโดยกระได้สลังการกรบหนึ่งโดยสมัครจัดบ่มพดเนื้อเป้ได้เนะกันกับเบดงระบบเกบ้านเรียงกายระบบเกก็จีระบบเนะได้ฉบับตีใส่สบุนตุ่มเละอาวุธหนึ่งทัวอ้อยขังโดยอัตโปลกันเจาะฉลบบัญจังกาปิดหนึ่งทัวอ้อยมนุษย์พรจรลอมการทัวตรับตามรสกรรมเพียบปิสมใดหนึ่งตุ่มลอบระบบสตร์อาจมีอัตโปลปีอย่างตีมุ้ยวีทัวอ้อยเกมีอารมณ์ท้าเนะโยลปีเกหนึ่งโดยเกได้บรรดาอ้อยเกตุ่มเละกาปรองประหยัดตีปีบาเนะทัวตรับตามดำใบดดบรรเจ้าเวียหนึ่งทัวอ้อยเกขังสมบ้าหนึ่งบัดบ้องมาจากกาโดยซาเกมือเคยปีเพียบหลงงคล้ายระบบคลุนเองนิจิกาวิประหาเพลจัดดอมีนประสิทธิภาพมวยฉบับตีใส่สปรัมนิเยปิกาพลับโดแต่มันเตอร์กายตุ่มรุ่งจรานเป๊กขนมเปแต่มวยมนุษย์ตูเตอร์แต่นิเยท้าปุเกจองบานกาพลับโดปนใต้ตามธรรมจิตปุเกจิสัตได้รู้เนื้อตามตุ่มหลบปุเกคลายหนึ่งสอบกาพลับโดรหัสเป๊กได้ทั่วไอปักปอดอลอารมณ์สวัสดิภาพระบบปุเกโปรสันบาเนะตืบลังกันอำนาจหรือจ้องกายตุ่มรุ่งเอาไว้มวยสมทัววิโดยสันซ้ำหนึ่งเละบังโจเลือกสาวปีอตัยตะกาลหายรีบรอบทากาพลับโดนี้กรอนแต่จีกาทัวอ้อยประไปในจ้ากันใต้ประสาลังตืบเหมือนมีนกาบะเบาประชัง
ច្បាប់ទី46កុំបង្ហាញភាពល្អឥតខ្ចោះពេកគ្មាននរណាម្នាក់ចូលចិត្តមនុស្សដែលមើលទៅមានភាពល្អឥតខ្ចោះនោះទេការបង្ហាញថាអ្នកពូកែគ្រប់ដប់ឆ្លាតវៃហួសហេតុនិងគ្មានចំណុចខ្សោយសោះនឹងតាក់ទាញបាននៅសេចក្តីច្រណែនឈ្នានេះនឹងបង្កើតសត្រូវដែលលួចចាក់រុកអ្នកដោយស្ងាត់ដើម្បីសុវត្ថិភាពយូរម្ដងអ្នកត្រូវចេះសារភាពពីចំណុចខ្សោយតូចតាចខ្លះបង្ហាញពីកំហុសអចេតនាឬទម្លាប់មិនល្អខ្លះដើម្បីឲ្យមើលទៅមានភាពជាមនុស្សធម្មតាដែលងាយស្រួលឲ្យគេចូលគៀកនិងបំបត្តិការច្រណែនច្បាប់ទី47កុំដើរហួសគោលដៅពេលទទួលបានជ័យជំនះត្រូវចេះឈប់ភាពជោគជ័យនិងការទទួលបានជ័យជំនះច្រើនតែធ្វើឲ្យមនុស្សមានអារម្មណ៍អណ្ដែតអណ្ដូងក្រអឺតក្រទមមានមោទនភាពហួសហេតុនិងលោភលន់ចង់បានកាន់តែច្រើនការបណ្ដោយឲ្យអារម្មណ៍ទាំងនេះគ្រប់គ្រងនិងការដើរហួសដែនកំណត់នៃគោលដៅដើមដែលបានកំណត់ទុកអាចនាំឲ្យអ្នកដើរចូលទៅក្នុងតំបន់គ្រោះថ្នាក់ដែលមិនធ្លាប់ស្គាល់និងបង្វែរជ័យជំនះឲ្យធ្លាក់ទៅជាបរាជ័យវិញដោយមិនដឹងខ្លួនឈ្នះហើយត្រូវចេះគ្រប់គ្រងស្ថានភាពនិងរៀបចំប្រព័ន្ធការពារសិនច្បាប់ទី48ធ្វើខ្លួនឲ្យដូចជាទឹកអ្វីដែលមានរូបរាងច្បាស់លាស់អាចត្រូវគេវាយបំបែកបានកុំរៀបចំប្រព័ន្ធការពារខ្លួនតាមក្បួនខ្នាតរឹងត្អឹងឬរស់នៅតាមទម្លាប់ដដែលដែលអាចឲ្យសត្រូវតាមដាននិងទាយដឹងពីរចនាសម្ព័ន្ធរបស់អ្នកឲ្យសោះអ្នកត្រូវតែចេះបត់បែនទម្រង់ខ្លួននិងផ្លាស់ប្ដូរទម្លាប់ទៅតាមកលៈទេសៈនិងបរិស្ថានជុំវិញជានិច្ចដូចជាទឹកដែលហូរតាមទម្រង់នៃភេចានៅពេលដែលអ្នកគ្មានទម្រង់ជាក់លាក់សត្រូវក៏មិនដឹងថាត្រូវវាយប្រហារអ្នកចំគោលដៅត្រង់ណានោះដែរជាចុងក្រោយសូមចងចាំថាច្បាប់ទាំង48នៃអំណាចនេះមិនមែនជាគម្ពីរសម្រាប់បង្រៀនមនុស្សឲ្យក្លាយជាបិសាចឬជាជនផ្ដាច់ការដែលដើរជន់ឈ្លីអ្នកដទៃដើម្បីតែប្រយោជន៍ផ្ទាល់ខ្លួននោះទេតាមការពិតទៅអំណាចនៅក្នុងធម្មជាតិរបស់វាគឺគ្មានពណ៌សម្បុរគ្មានសិលធម៌និងមិនបែងចែកថាល្អឬអាក្រក់ឡើយវាប្រៀបបាននឹងដាវដ៏មុតស្រួចមួយអញ្ចឹងដែរបើធ្លាក់ក្នុងដៃជនពាលវានឹងក្លាយជាអាវុធសម្រាប់មនុស្សតែបើធ្លាក់ក្នុងដៃអ្នកប្រាជ្ញវានឹងក្លាយជាខែលការពារសន្តិភាពពិភពលោកដែលយើងកំពុងរស់នៅគឺជាក្តារអុកដ៏ធំមួយប្រសិនបើអ្នកបដិសេធមិនព្រមរៀនពីច្បាប់នៃការលេងអុកទេនោះអ្នកនឹងមិនអាចដើរចេញពីក្តារអុកនេះដោយសុវត្ថិភាពបានឡើយផ្ទុយទៅវិញអ្នកនឹងត្រូវអ្នកដទៃទាញយកទៅធ្វើជាកូនអុកដើម្បីបម្រើឲ្យគោលដៅនិងជ័យជំនះរបស់ពួកគេដោយស្វ័យប្រវត្តិការប្រងើយកន្តើយចំពោះលបែងនៃអំណាចមិនមែនជាភាពស្អាតស្អំទេតែវាគឺជាភាពទន់ខ្សោយនិងភាពងងឹតងងល់ដែលធ្វើឲ្យអ្នកងាយក្លាយជាជនរងគ្រោះបំផុតអ្វីដែលវិសេសវិសាលបំផុតដែលអ្នកទទួលបានពីមេរៀនប្រវត្តិសាស្ត្ររាប់ពាន់ឆ្នាំទាំងនេះគឺសមត្ថភាពក្នុងការវះកាត់មើលធ្លុះនៅពន្លឺនិងស្រមោលនៅក្នុងចិត្តមនុស្សរួមទាំងចិត្តរបស់អ្នកផ្ទាល់វាបង្រៀនឲ្យអ្នកចេះលះបង់ចោលនៅអារម្មណ៍រំជើបរំជួលកំហឹងសេចក្តីភ័យខ្លាចនិងការរំពឹងទុកខុសពីតថភាពពិតហើយជំនួសមកវិញនៅភាពស្ងប់ស្ងាត់ការគិតបែបយុទ្ធសាស្ត្រនិងការវិភាគស្ថានភាពដោយប្រើបញ្ញាត្រជាក់ស្រេបអ្នកនឹងលែងវាយតម្លៃមនុស្សតាមរយៈពាក្យសម្ដីផ្អែមល្ហែមរបស់គេទៀតហើយតែអ្នកនឹងមើលឃើញយ៉ាងច្បាស់ពីចេតនាដែលលាក់កំបាំងនៅពីក្រោយសកម្មភាពរបស់ពួកគេចាប់ពីវិនាទីនេះតទៅនៅពេលដែលអ្នកដើរចេញទៅប្រឈមមុខនឹងសង្គមខាងក្រៅអ្នកលែងជាមនុស្សដែលងាយរងគ្រោះឬឆោតល្ងង់ដូចមុនទៀតហើយចូលយកច្បាប់ទាំងនេះទៅកសាងជាអាណាចក្រនិងសេរីភាពផ្ទាល់ខ្លួនរបស់អ្នកចូលរស់នៅដោយភាពបត់បែនដូចជាទឹកស្ងៀមស្ងាត់ដូចជាស្រមោលនិងមានឥទ្ធិពលប្រកបដោយប្រាជ្ញាចូលចងចាំជានិច្ចថានៅក្នុងហ្គេមនៃជីវិតនិងអំណាចអ្នកមានជម្រើសតែពីរគត់គឺតស៊ូខ្លាយជាអ្នកគ្រប់គ្រងវាសនារបស់ខ្លួនឯងឬចោះចាញ់រងចាំឲ្យគេមកគ្រប់គ្រងវាសនារបស់អ្នកជម្រើសដ៏អស្ចារ្យមួយនេះគឺស្ថិតនៅក្នុងដៃរបស់អ្នកហើយឥឡូវនេះ